បាទជំរាបសួរសម្រាប់ពុកម៉ែបងប្អូនដែលជាអតិថិជនរបស់ចុងភៅពៅយន្ធីថ្ងៃនេះរឿងប្លែកតិចនាំអារម្មណ៍បងប្អូនមកមើលអំពីរបៀបឆាបន្លែគ្រប់មុខជាមួយនឹងសាច់មាន់ហើយនិងគ្រឿងក្នុងបាទឥឡូវយើងចាប់ផ្ដើមឆាសាច់មាន់ហើយនិងគ្រឿងក្នុងគឺជាដំបូងយើងត្រូវឆាសាច់ផ្សេងផ្សេងគ្នានិងបន្លែផ្សេងផ្សេងគ្នាបាទឥឡូវយើងចាប់ផ្ដើមឆាសាច់មាន់ រំលីងសាច់មាន់យើងចាប់ផ្ដើមរំលីងសាច់មាន់ហ្នឹងគឺយើងត្រូវបង់គ្រឿងដូចអ្វីដែលយើងចង់បានថាដើម្បីឲ្យសាច់មាន់និងគ្រឿងក្នុងទាំងអស់ហ្នឹងគឺវាចូលជាតិល្អមានរសជាតិដោយសារតែបន្លែយើងបានស្រស់រួចហើយអញ្ចឹងយើងវាងាយស្រួលនៅក្នុងការឆ្អិនណាអញ្ចឹងនៅពេលនេះយើងកំពុងតែដាក់គ្រឿងតេសចូលហើយបាទពុកម៉ែបងប្អូនមានប្រេងខ្យងម្សៅស៊ុបមាន ប៊ីចេងស្ករអីធម្មតាតាមចំណង់ចំណូលចិត្តមកល្មមដែលយើងអាចមានរសជាតិសព្វសាច់ណាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានបន្តព្រោះពីព្រោះអីវីដេអូនេះរៀងវែងដែរនៅពេលដែលយើងឆាសាច់មួយត្រឡប់ហើយយើងចាប់ផ្ដើមដាក់គ្រឿងក្នុងចូលបងប្អូនព្រោះព្រោះគ្រឿងក្នុងវាងាយនឹងឆ្អិនហើយនឹងឆាប់បែកបន្ទាប់មកក៏យើងក៏ដាក់បង្គាស្រស់ហើយបង្គានេះគឺយើងបានស្រស់រួចហើយអញ្ចឹង ក្រោយពីឆាសាច់ទាំងអស់នោះរួចហើយយើងចាប់ផ្ដើមឆាបន្លែបងប្អូនពីព្រោះផ្សិតខ្មៅហ្នឹងគឺយើងបានឆាផ្សិតខ្មៅហ្នឹងមុនពីព្រោះផ្សិតខ្មៅវាយើងកាលណាលាងមិនស្អាតគឺវាមានមានបញ្ហាដែរបន្តមកបងប្អូនបន្លែទាំងអស់នេះគឺខ្ញុំបានធ្វើការស្រុះរួចរាល់អស់ហើយអញ្ចឹងស្រុះហើយយើងមិចចូលគ្នាមកទាំងអស់ហើយគឺយើងបន្តដាក់បន្លែជាបន្តបន្ទាប់ពីព្រោះបន្លែខ្លះវាងាយនឹងរលួយបន្លែខ្លះវាក្រនឹងឆ្អិនអញ្ចឹងណាបងប្អូន អញ្ចឹងពុកម៉ែបងប្អូនតែងតែឃើញមុខម្ហូបធ្វើច្រើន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 តាមរោងការថាត្រូវធ្វើបែបណាធ្វើរបៀបណាបងគ្រឿងរបៀបម៉េចបាទគឺសម្រាប់ចុងភៅខ្នាតធំធំគឺមានខ្នាតគេណាពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ខ្នាតនេះដែរគឺអាស្រ័យលើជំនាញចុងភៅរៀងរៀងខ្លួនបាទហើយនេះគឺជាសកម្មភាពខ្លះខ្លះដែលក្រុមការងារកំពុងតែវិចខ្ចប់នៅ ចានដើម្បីផ្ដល់ជូនដល់អតិថិជនហើយនៅក្នុងថ្ងៃនេះគឺជាកម្មវិធីខួបកំណើតដោយសារតែកម្មវិធីនេះគឺក្នុងមួយឆ្នាំគាត់ប្រារព្ធពិធីនេះម្ដងជូនកូនរបស់គាត់ពីព្រោះកូនគាត់មានបានភ្លោះបងប្អូនបាទគេហៅថាភ្លោះអញ្ចឹងបងប្អូនមើលសកម្មភាពខ្លះៗរបស់ក្រុមការងារដែលបានរៀបចំកម្មវិធីនេះជូនដល់អតិថិជនមុននឹងភ្ញៀវបានមកដល់បាទ បាទដោយសារតែជាប់រវល់ដែរខ្ញុំអត់បានបង្ហាញបងប្អូនអំពីរបៀបមិចបន្លែហើយនឹងសាច់ចូលគ្នាទេនេះគឺជាមុខម្ហូបដែលយើងបានចម្អិនរួចហើយខ្ញុំបានថតតែមួយឃ្លីបវីដេអូសម្រាប់ឆាបន្លែទេគឺមានមុខម្ហូបច្រើនមែនទែនបាទហើយនេះគឺមានខពពែហើយនឹងម្ជូរពងត្រីម្ជូរពងត្រីនឹងញោមញោមបន្លែស្រស់គ្រឿងសមុទ្រសាច់មាន់មានសាច់ជ្រូក3ជាន់ជើងទេអញ្ចឹងណាពុកម៉ែបងប្អូនបាទ ហើយខពពែក៏មាននំប៉័ងដែរហើយបាយបាទមានបាយមួយសេតជូនដល់អតិថិជនតែម្ដងពីព្រោះកម្មវិធីនេះគឺគាត់ជូនដល់ចាស់ចាស់បាទសូមអរគុណ។